ចាត់ទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិជាបន្តទៅទីនេះពាក់ព័ន្ធទៅនឹងរុស្ស៊ីបានច្រានចោលព័ត៌មានដែលថាសហរដ្ឋអាមេរិកផ្ដល់សំណើជាសម្ងាត់ដល់ទីក្រុងមូស្គូស្ដីពីផែនការសន្តិភាពសម្រាប់អ៊ុយក្រែនកាលពីថ្ងៃសុក្រសប្តាហ៍នេះវាមានក្រុមឡាំងបានចេញមកទាត់ចោលសេចក្តីរាយការណ៍ព័ត៌មានមួយដែលអះអាងថាសហរដ្ឋអាមេរិកបានលួចនិយាយជាមួយរុស្ស៊ីដោយស្ងាត់ស្ងាត់ពាក់ព័ន្ធនឹងផែនការសន្តិភាពដើម្បីបញ្ចប់សង្គ្រាមអ៊ុយក្រែននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី4ខែកុម្ភៈឆ្នាំ2023កន្លងទៅនេះសារព័ត៌មានមួយរបស់ប្រទេសស្វីសបានរាយការណ៍ថានាយកទីភ្នាក់ងារចារកម្មអាមេរិក CIA គឺលោក William Burns បានធ្វើដំណើរជាសម្ងាត់មកកាន់ទីក្រុងមូស្គូកាលពីខែក្រាងហើយនាំយកមកជាមួយនៅផែនការសន្តិភាពអ៊ុយក្រែនដោយជួសមុខឲ្យសេតវិមានផ្ទាល់ក្នុងផែនការអាមេរិកគឺពាក់ព័ន្ធឲ្យអ៊ុយក្រែនលះបង់ទឹកដីមួយភាគ5របស់ខ្លួនទៅឲ្យរុស្ស៊ីដូចជាទីក្រុងមូស្គូដែរទីក្រុងវ៉ាស៊ីនតោនក៏បានច្រានចោលសេចក្តីរាយការណ៍នេះក៏បញ្ជាក់ថានៅពេលត្រូវបានសួរសំណួរថាតើលោកប៊ឺនបានធ្វើដំណើរមកកាន់ទីក្រុងមូស្គូឬមួយបានផ្ដល់សំណើផែនការសន្តិភាពដែលតម្រូវឲ្យអ៊ុយក្រែនបោះបង់ទឹកដី 20% ដែរឬក៏អត់នោះអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមត្រីពេស្កូបានឆ្លើយប្រាប់ក្រុមអ្នកសារព័ត៌មានវិញយ៉ាងដូចនេះថាសេចក្តីរាយការណ៍ព័ត៌មានទាំងមូលគឺជារឿងបោកប្រាស់សុទ្ធសាធកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា